ចាសសូមគោរពនឹងជម្រាបសួរទៅដល់ពុកម៉ែបងប្អូននៅតែងតែនិយមតាមដានស្ដាប់ព័ត៌មាននិងចំណេះដឹងផ្សេងៗតាមរយៈបណ្ដាញសង្គម បើពីព្រុតមួយទៅហើយចាំជួបគ្នានៅតុលាការចោះចាចាមនុស្សចោះដល់ក្លឹមសារព័ត៌មានសូមពុកម៉ែបងប្អូនជួយចិច្ចសាប់ស្ក្រេបរូបគុណនឹងលោកញ៉ឹងសៀមម្នាក់មួយដើម្បីទទួលបានព័ត៌មានថ្មីៗជារៀងរាល់ថ្ងៃផងដែរចាចាលោកអឹមជីវ៉ាដែលនៅមុននេះបន្តិចលោកបានមានការឆ្លើយតបទៅកាន់លោកហេងឡុងដែលបានប្រមានប្តឹងលោកដោយក្នុងនោះលោកបានសរសេររៀបរាប់នៅលើគណនីវេសប៊ុកផេកសិល្បៈកកម្ពុជា ដោយមានខ្លឹមសារដូចតទៅអីយ៉ាគ្រាន់តែឲ្យជួយបកស្រាយបំភ្លឺ9ចំណុចរឿងសមាគមសោះមិនក៏កាត់ក្តីក្តៅក្រហាយភ័យស្លន់ស្លោដល់ថ្នាក់ដាក់ពាក្យបណ្ដឹងទាំងពីរអ្នកគូស្នេហ៍ចឹងណោះចាជាទូទៅសមាជិកក្រុមប្រឹក្សាគេមានសិទ្ធិសួរតើហេតុអីបានជាខ្ញុំឲ្យបកស្រាយបំភ្លឺជាសាធារណៈឲ្យគេបានដឹងពីព្រោះ សិល្បករជាច្រើននឹងមហាជនក៏គេចង់ដឹងដែរថាលុយចំណូលក្នុងមួយឆ្នាំ180,000 ដុល្លារច្រើនណាស់តើចំណាយទៅណាខ្លះធ្វើអីខ្លះចាបកស្រាយទៅចប់បាត់ហើយមិនដល់ថ្នាក់ដាក់ពាក្យបណ្ដឹងពើយអើយបើមានសុតបកស្រាយទៅឲ្យមហាជនគេបានដឹងឮផងចា ខ្ញុំយល់សពយប់មិញថាលុយដែលគេយកមកជួយចាស់ជូរីទៅថតកុនចិត្តអស់ហើយហើយខាតទៀតឬក៏ដោយការយល់សពរបស់ខ្ញុំមិនពិតទេអឹមជីវ៉ានេះខ្ញុំដេកយល់សពទេណាតិចគ្រាន់តែយល់សពខឹងយល់សពពីអ្នកគូស្នេហ៍ទៀតចុះអាងអីបន្តិចប្តឹងអាងអីបន្តិចប្តឹងបើប្តឹងតែម្នាក់មិនអីទេ តែនេះប្តឹងពីអ្នកគូស្នេហ៍ទាំងពីរតែម្ដងណោះលេងអញ្ចឹងមិនយុត្តិធម៌ទេហាឡើងលេងពីត្រួតមួយនឹងចាមួយអញ្ចឹងនោះអញ្ចឹងបានគេហៅថាឆ្នាំណាក្របមែនចាចាអូរំលឹកបន្តិចបងប្រុសហេងឡុងនិងអ្នកបងចនចាន់ស្គាល់ឌីជេអារីយ៉ាដែលស្លាប់ទៅហើយទេ បើចាំបានសូមជួយយកដើម្បីឲ្យវិញ្ញាណក្ខន្ធគ្នាអស់ចិត្តចាអូខេបើពីព្រួតមួយទៅហើយចាំជួបគ្នានៅតុលាការចោះច្បាប់គឺច្បាប់ពួកយើងត្រូវធ្វើតាមច្បាប់គោរពតាមច្បាប់ដែលមានចែងក្នុងច្បាប់នៃព្រះរាជាណាចក្រកម្ពុជាចាចាព័ត៌មាននេះខ្ញុំបានជម្រាបជូនត្រូវបានបញ្ចប់ត្រឹមនឹងមុននឹងបញ្ចប់សូមពុកម៉ែបងប្អូន ជួយចុច Subscribe រូបគុណនឹងឡាញនឹងស៊ែម្នាក់មួយដើម្បីទទួលបាននូវព័ត៌មានថ្មីៗជារៀងរាល់ថ្ងៃផងដែរចា៎ចា៎ខ្លឹមសារព័ត៌មាននេះខ្ញុំបានជម្រាបជូននៅពេលនេះសូមបញ្ចប់ត្រឹមនឹងសូមអរគុណសូមជម្រាបលា